ថ្ងៃនេះគឺយើងលើករឿងមួយដែលពាក់ព័ន្ធជាមួយនឹងព្រាយអឺអធិស្ឋានពាក់ព័ន្ធជាមួយនឹងរន្ទះបាញ់ចំអ្នកពោះធំ OK អញ្ចឹងកុំឲ្យខាតពេលវេលាជាមួយនឹងបងប្អូនពុកម៉ែមានគ្នាច្រើនយើងចាប់ផ្ដើមនិយាយអំពីរឿងរ៉ាវដែលបានកើតឡើងនៅលើលើលើរឿងបងស្រីម្នាក់តែរឿងមួយនេះបងប្អូនពុកម៉ែមានទាំងអស់គ្នាខ្ញុំសូមមិនបញ្ចេញឈ្មោះទេជាពិសេសខ្ញុំសូមមិនបញ្ចេញឈ្មោះអ្នកដែលបានស្លាប់គឺដោយសារតែគាត់គាត់លាចាកលោករួចហើយ ហើយយ៉ាងណាអ្នកទាំងអស់នេះស្ដាប់ដោយការគ្រប់ឲ្យលងតូនណាស្ដាប់ដោយយកចិត្តទុកដាក់ទាំងអស់គ្នាណាបងប្អូន OK រឿងមួយនេះខ្ញុំទទួលបាននៅអំឡុងខែដូចជាខែ6តាមដែលខ្ញុំលេចចាំណារឿងមួយហ្នឹងគឺខ្ញុំទទួលបានពីប្អូនប្រុសម្នាក់ដែលគាត់បាននិយាយរឿងរ៉ាវតាំងពីលើឆ្នាំ2000ជាងនៅក្នុងឆ្នាំ2000ជាងគឺនៅក្នុងឆ្នាំ2006តែបានជួបរឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងរន្ទះបាញ់បាត់បាញ់ចំមនុស្សស្រីពុំធំ ហើយរឿងមួយនេះគឺបានកើតឡើងនៅក្នុងស្រុករបស់ប្អូនប្រុសដែលគាត់បានប្រាប់គាត់មានឈ្មោះថាវីរីគីជា account Facebook របស់គាត់ឈ្មោះវីរីគីដែលគាត់បាននិយាយអំពីរឿងរ៉ាវដែលបានកើតឡើងណាដែលបានកើតឡើងនៅក្នុងស្រុកមួយណាតែគាត់បានប្រាប់ខ្ញុំទេថាខេត្តណាហើយគាត់តែគាត់បានប្រាប់ណាគាត់គាត់តែបានប្រាប់ស្រុកស្រីសន្ធោស្រីសន្ធោដូចជានៅកំពង់ចាមឯងបងប្អូនទាំងអស់គ្នាពួកគាត់បានប្រាប់ខេត្តគាត់ប្រាប់ថាស្រុកអញ្ចឹងណា វីរីគីគាត់បាននិយាយអំពីរឿងរ៉ាវរឿងរ៉ាវដែលគាត់បានជួបនិងបានឮអំពីបងប្អូនដែលជាអ្នកលេងអ្នកដែលនៅក្នុងផ្ទះរបស់គាត់ទាំងអ្នកភូមិទាំងឡាយគាត់បានធ្លាប់និយាយអំពីរឿងហ្នឹងអញ្ចឹងបងប្អូនទាំងអស់នេះរឿងហ្នឹងគឺវាបែបនេះអ្នកទាំងអស់គ្នារឿងនេះពីដំបូងគឺចែកមានស្ត្រីពោះធំម្នាក់នេះមានស្ត្រីពោះធំមួយនាក់គាត់នឹងគឺមានអាយុអាយុណាគឺគាត់មានអាយុល្បាក់នៅក្នុង20ក្រាស់ ល្បាក់នៅក្នុង28ទៅ29នឹងអាយុរបស់បងស្រីម្នាក់ណាគឺបងស្រីនឹងគឺគាត់មានអាយុល្បាក់នឹងទាំងអស់នេះគឺអាយុក្នុង20ជាងគឺ20ក្រាស់ហ្នឹងឯង28 29ហើយកាលហ្នឹងគាត់ទងន់នៅកូនទី2តែគាត់បានទងន់កូនគាត់ហ្នឹងហើយគាត់ប្អូនវីរីគីគាត់អត់បានដឹងដែរថាបងស្រីម្នាក់ហ្នឹងគាត់មានទងន់ជាកូនប្រុសឬក៏កូនស្រីទេគឺអត់ដឹងទេណាហ្នឹងហើយហើយគាត់ក៏មិនបាន ហ្នឹងហើយគាត់ក៏មិនបានលក្ខណៈដូចថាអឺទៅសើប្រវត្តិផ្ទះគេមិនអីមិនគាត់មិនបានសើទេបងប្អូនគ្នាណាមិនបានសើតែគ្រាន់តែដឹងថានៅក្នុងតរៈវេលាថ្ងៃមួយហ្នឹងគឺមេឃវាអត់ភ្លៀងខ្លាំងទេភ្លៀងវាល្មមអ្នកនរនេះភ្លៀងភ្លៀងចឹងទៅក៏វាបាត់បាត់ហើយវាភ្លៀងភ្លៀងហើយវាបាត់ភ្លៀងបែបហ្នឹងគេហៅថាភ្លៀងកក់មេឬក៏ចាស់ដាំអ្នកខ្លះថាភ្លៀងបតាកូនឬក៏គេថាពេលមេតែខ្ញុំដឹងថាមួយណាទេណាគ្រាន់តែភ្លៀងហ្នឹងវាអត់ខ្លាំង វារ៉ែរ៉ែរ៉ែចឹងទៅអត់រួចវារ៉ែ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 ទៀតណាអាហ្នឹងបើខ្ញុំធ្លាប់ដឹងគេហៅថាភ្លៀងប្រាកោនៅពេលដែលគាត់នៅពេលដែលមេឃកំពុងតែភ្លៀងមកអោភ្លៀងចុះមកអោព្រះករុណកំពុងតែបង្អោតែភ្លៀងមករ៉ែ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 ហ្នឹងស្រាប់តែបងស្រីហ្នឹងគាត់ទងន់តែមិនដឹងថាប្រហែលខែទេណាដឹងតែគាត់ទងន់ហើយក៏មិនដឹងថាស្រីឬក៏ប្រុសផងគាត់ហ្នឹងក៏បានចេញទៅខាងក្រៅផ្ទះរបស់គាត់ហើយគាត់ក៏មិនមែនថាចេញទៅដល់បរិវេណនៅផ្លូវថ្នល់អីទេព្រោះសារតែផ្ទះបងស្រីគាត់នៅក្នុងដីស្រុកស្រែចម្ការណានៅវាលស្រែណាគាត់ចេញបានមកត្រឹមមុខផ្ទះរបស់គាត់ក៏ស្រាប់តែមានផ្ទះបាញ់មួយហ្នឹងបាញ់ចំគាត់គឺបាញ់ចំបងស្រីហ្នឹងតែម្ដងហើយរន្ទះបាញ់មួយដែលបានបាញ់ចំបងស្រីហ្នឹងគឺរន្ទះទឹកមិនមែនជារន្ទះភ្លើងទៀតរន្ទះទឹកពេលដែលបាញ់បងស្រីហ្នឹងសភាពខាងក្រៅនៃសពរបស់បងស្រីគឺមិនមានការបាក់បែកអាយ៉ាសាច់ឬក៏យ៉ាងណាទេតែគ្រាន់តែហូរឈាមតិចហូរឈាមច្រមុះគឺបានន័យថាផ្ទះបាញ់មួយហ្នឹងគឺបាញ់បែកទឹកគ្រឿងក្នុងអស់ហើយហើយសំដែលគាត់កំពុងតែពោពោះផងអញ្ចឹងកាលហ្នឹងតាមប្អូនស្រីវីរីគីប្អូនប្រុសវីរីគីគាត់និយាយថាម្នាក់ម្នាក់គ្រាន់តែដឹងថាបងស្រីម្នាក់ហ្នឹងត្រូវបានផ្ទះបាញ់ហើយស្លាប់នៅមុខផ្ទះគេនិយាយគ្រប់គ្នាទាំងតែសពនឹងមិនទាន់ទៅបានដាក់បង្កល់ផងគេនាំគ្នានិយាយពីមាត់មួយទៅមាត់មួយថាព្រាយនេះអាខ្មោចនេះលោកហើយអាចនិយាយបាទថាជាព្រាយកលាភ្លើងហើយក៏អាចារ្យនិងចាស់ប្រតិចារតែគេអ្នកនៅក្នុងស្រុកភូមិគេក៏និយាយថាឲ្យប្រញាប់បូជាសពទៅកុំទុកសពនឹងយូរពេកអ្នកខ្លះក៏គេនិយាយថាសពនឹងគួរតែផ្កាប់មុខបើសិនជាចង់បញ្ចុះគួរតែផ្កាប់មុខបើបូជាក៏គួរតែផ្កាប់មុខដែរកុំកុំថ្ងាសពឲ្យសោះព្រោះចាស់ពីដើមមានជំនឿជឿថាសពបែបនេះការស្លាប់បែបនេះជាប្រផ្នូលមួយស្រុកភូមិមានកលិយុគគឺកើតនៃគ្រោះ កើតនៃរឿងចង្រៃឧបទ្រពដែលមានព្រីចូលសង្គមសង្គមស្រុកគេចាត់ទុកថាបងស្រីជាព្រីកលាភ្លើងហើយមានអំណាចទៀតត្រង់ថាបងស្រីស្លាប់ដោយសាររន្ទះបាញ់ខ្មោចនេះគឺមានអំណាចហើយចាស់ចាស់ពីដើមលោកគិតបែបនឹងលោកក៏ឲ្យមតិយោបល់ក្នុងការចាប់ផ្ដើមកប់សពក៏ដោយបូជាសពក៏ដោយឲ្យលឿនជាពិសេសមានចាស់ព្រឹទ្ធាចារ្យខ្លះគេផ្ដល់មតិយោបល់ឲ្យថាបូជាក៏បានកប់ក៏បានតែធ្វើម៉េចឲ្យកប់មុនម៉ោង12ថ្ងៃមិនឲ្យកប់សពនឹងនៅម៉ោង12ថ្ងៃនិងម៉ោង5ល្ងាចជាម៉ោងតែគេថាគោចូលក្រោលឬក៏អស់ស្នងគុកមិនឲ្យកប់ឬក៏បូជាសពនៅម៉ោងស្មើនឹងទេដោយសារតែចាស់ពីដើមលោកមានជំនឿយល់ទេអ្នកទាំងអស់គ្នាយល់ថាចាស់ពីដើមលោកមានជំនឿណាស់ទៅលើរឿងព្រាយរឿងខ្មោចអាបធ្មប់ដល់ពេលដែលអ្វីដែលបានកើតឡើងដោយបងអូនវីរីគីគាត់បានរៀបរាប់ថាពិតជាលងដូចចាស់ចាស់និយាយមែនគឺខ្មោចបងស្រីមួយដែលត្រូវផ្ទះបាញ់នឹងគឺពិតជាបានលងមែនក្រោយពេលដែលគាត់បានបូជាសំនឹងរួចខ្មោចនឹងក៏បានលងប្រឡាចការដែលលងប្រឡាចព្រាយព្រាយអញជាអាចជឿអញនិយាយថាព្រាយកលាភ្លើងមួយហ្នឹងពីដបងគឺវាលងដូចជាខ្មោចចឹងដូចជាខ្មោចលងអត់លហែចឹងណាគាត់ថាអំឡុងពេលនៅក្នុងថ្ងៃដែលបានរន្ទះបាញ់នឹងហើយគាត់ជាថ្ងៃដែលត្រូវបូជាសពនឹងសពបានបូជានៅក្នុងវត្តបច្ចៈអ្នកទាំងអស់គ្នាថ្ងៃដែលគាត់ត្រូវបានរន្ទះបាញ់នឹងគឺសពនឹងគេអត់កទេគេក៏ទៅសែងសពលំផលសពនៅវត្តហើយក៏ត្រូវបូជាសពនឹងនៅវត្តនៅក្នុងថ្ងៃតែមួយអញ្ចឹងសពបានទៅបូជានៅឯវត្តតែដោយឡែកអ្នកដែលនៅចិត្តខាងភូមិផងលបងជាំផ្ទះអ្នកដែលនៅក្នុងស្រុកជាមួយគ្នានឹងគេអត់បានដឹងទេថាផ្ទះរបស់គាត់នឹងសពនៅក្នុងផ្ទះឬក៏សពនៅវត្តព្រោះមានអ្នកខ្លះគេដឹងអ្នកខ្លះគ្នាអត់ទាន់ដឹងព្រោះបើសិនជាទុកសពនឹងមកយប់អានឹងអាចថាអ្នកភូមិគ្រប់គ្នាគេដឹងតែនេះស្លាប់ភ្លាមគឺយកទៅអូជាភ្លាមអញ្ចឹងអ្នកខ្លះគេមិនទាន់ដឹងថាសពនឹងនៅផ្ទះហើយក៏សពនឹងនៅវត្តអត់មានពីណាគេដឹងតែអ្នកដែលបានជួបប្រទះគឺថ្ងៃដែលបានបូជាសពនឹងអ្នកភូមិផងដែលនៅចិត្តនឹងគេនិយាយថាគេឃើញសពនឹងដេកក្តារផ្ទះស្ដាប់ណាទាំងអស់គ្នាណាស្ដាប់គឺគាត់បាននិយាយថានៅថ្ងៃនឹងដដែលវេលានឹងដដែលសពគឺនៅវត្តតែអ្នកភូមិដែលបានឃើញឃើញថាសពនឹងនៅក្នុងផ្ទះហើយគេក៏និយាយថាមិនមែនឃើញត្រឹមតែសពទេគឺឃើញមានលោកអាចារ្យពីរនាក់ទៀតដែលនៅក្នុងផ្ទះនឹងឃើញសពដេកក្រាបផ្ទះទាំងដែលសពនឹងកំពុងតែបូជានៅវត្តនៅឡើយទេហើយហេតុអីបានជាឃើញសពនឹងនៅក្នុងផ្ទះវិញអានឹងសម្រាប់អ្នកភូមិដែលអ្នកខ្លះគេអត់ទាន់ដឹងថាសពនឹងបានដុំរំកិលទៅវត្តបាត់ហើយអត់មានពីណាគេដឹងថាសពនៅផ្ទះអ្នកខ្លះបានឃើញសពនឹងនៅកណ្ដាលផ្ទះឃើញមានថែមទាំងមានលោកអាចារ្យទៀតគេក៏គិតថាគេទៅលាងខ្លួនលាងអីសិនចាំគេមកចូលបន់តែក្រោយពេលដែលពួកគាត់ទៅរៀបចំខ្លួនស្លៀកពាក់សមកហើយមកដល់ផ្ទះសពនឹងវាលបាក់នៅខ្ទង់ម៉ោង4ជាងមកដល់ភ្លាមគឺអត់មានឃើញពីណាគេទាំងអស់ណាអត់ឃើញពីណាគេទាំងអស់ពួកគាត់ក៏មិននឹកស្មានថាខ្មោចនឹងវាងាប់ភ្លាមវាលងភ្លាមវាលឿនពេកស្លាប់តាំងពីព្រឹកបូជាម៉ោង1ហ៎ហើយមិនក៏ត្រូវលងគាត់មកដល់ភ្លាមក៏ក្នុងផ្ទះស្ងាត់ជំងំរោតាមន់ក្អកក៏មិនឃើញផងបាត់ទាំងមនុស្សវាបាត់ទាំងសត្វវាមិនឃើញអ្នកណាសូម្បីតែម្នាក់ដែលនៅក្នុងផ្ទះហ្នឹងពួកគាត់ក៏ឆ្ងល់ថាអូសពប្រហែលជាគេរកិលទៅវត្តទេអឹងក៏ពួកគាត់អត់មានទៅវត្តតែដល់ពេលទៅដល់វត្តគេរើសឆ្អឹងបាត់ហើយគេរើសឆ្អឹងបាត់ហើយគាត់ក៏និយាយថាអឺមកអត់ទាន់សុំចូលរួមរំលែកទុកផលដែលគាត់មកបន្តដោយសារអីមុននឹងគាត់ឃើញសពនៅផ្ទះទេគាត់គ្រាន់តែងូតទឹកទៅមកវិញអត់ដឹងថាគេរំកិលសពអ្នកតែនៅកន្លែងហ្នឹងគេសួរបញ្ជាក់ថាមកប្រមាណបានឃើញសពនឹងនៅផ្ទះគាត់ថាមុននឹងប្រហែល1ម៉ោងបានឃើញសពនឹងនៅផ្ទះនៅឡើយនៅដីកណ្ដាលផ្ទះសពនឹងអត់គ្របកណាត់ទៀតណាវាឆ្ងាញ់ត្រង់សពនឹងអត់គ្របកណាត់សទៀតសពនឹងដេកដាក់ដៃនៅក្នុងផ្ទះកណ្ដាលផ្ទះហ្នឹងម្នាក់ម្នាក់គ្រាន់តែលឺហើយហាសពគេយកមកតាំងពីមុនម៉ោងមកទៅ10តាំងពីមុនម៉ោង11ព្រឹកគេយកសពនឹងយកមកដល់វត្តតាំងពីម៉ោង11អាមិនបានជាមុននឹងទៅអ្នកភូមិឃើញថាសពនឹងដេកនៅកណ្ដាលផ្ទះម្នាក់ម្នាក់អត់មានណាគេជឿ ព្រោះថាវាលឿនពេកស្លាប់ពីព្រឹកថ្ងៃឡើងលោកជឿទេក៏គ្នាគិតថាវាបែបហ្នឹងឯងសូម្បីតែខ្ញុំក៏ខ្ញុំគិតថាវាមិនដល់ថ្នាក់ទឹកដែរបើទោះបីតែវាលងខ្លាំងក៏ប៉ុណ្ណាក៏ដោយខ្មោចពីតៃហោងប៉ុណ្ណាក៏ដោយក៏វាមិនដល់ថ្នាក់ស្លាប់ពីព្រឹកឲ្យលងពីថ្ងៃវាអត់ដល់ថ្នាក់ហ្នឹងណាតែនេះវាជាការពិតគ្រាន់តែគ្រប់គ្នាឮនិយាយបែបហ្នឹងអ្នកដែលបានជួបហ្នឹងមិនមែនតែម្នាក់អ្នកដែលបានជួបហ្នឹងឡើង5 6នាក់គឺនិយាយដូចដូចគ្នាទាំងអស់ថាសពហ្នឹងគឺបានពិតជាឃើញការតម្កល់នៅក្នុងផ្ទះហ្នឹងមែនបានគ្រប់គ្នាព្រឺសម្បុរទាំងម៉ោង4ល្ងាចអ្នករើសឆ្អឹងឲ្យចំហវត្តស្ដាប់គេចេះស្ដាប់ទាំងអាចារ្យទាំងគណៈកម្មការចំណុះជើងវត្តទាំងព្រះសង្ឃព្រះអង្គគង់នៅនឹងដូចគ្នាចំហមាត់ចេះវាសាហាវពេកដល់តែពេលបែបហ្នឹងម្នាក់ម្នាក់ថាអូឈប់និយាយទៅឈប់និយាយទៅបានហើយរើសឆ្អឹងដាក់ធាតនៅក្រោយដែលរើសឆ្អឹងដាក់ធាតហើយមានចាស់ចាស់ហ្នឹងក៏គេប្រាប់ថាធាតហ្នឹងទុកទៅវត្តទៅកុំយកធាតទៅផ្ទះអាចនឹងមានរឿងកើតឡើងម្ដងទៀតអាចនឹងមានការលងប្រឡាចអញ្ចឹងកុំយកធាតហ្នឹងទៅអីទុកធាតហ្នឹងនៅផ្ទះទៅទុកធាតហ្នឹងនៅវត្តទៅណាជាការសំណូមពររបស់អ្នកចិត្តខាងក៏គេសុំដែរថាកុំតោះអាយកធាតទៅអីទុកធាតហ្នឹងនៅវត្តហ្នឹងឲ្យបាន4ខែសិនទៅចាំយកធាតទៅចោះនៅពេលអញ្ចឹងគ្រួសាររបស់គាត់នឹងក៏សម្រេចចិត្តថាដាក់ធាតនៅវត្តដោយសុំចៅអធិការវត្តលោកតាចៅអធិការវត្តក៏ព្រមឲ្យដាក់ធាតនឹងនៅវត្តទៀតបាទតែខ្មោចវាមិនមែនលោកដោយសារធាតគឺវាលោកនៅកន្លែងដែលវាបានងាប់វាលោកនៅកន្លែងផ្ទះរបស់វាបីជាធាតនៅវត្តក៏ដោយតែវាលោកលោកនៅផ្ទះទៅពេលដែលគ្រប់គ្នាបានដឹងហើយថាធាតនឹងបានយកទៅដាក់វត្តរួចហើយម្នាក់ម្នាក់ក៏រៀងខ្លាចដែរតែគ្រាន់តែវាមិនសូវជាខ្លាំងអ្នកខ្លះគ្រាន់តែគេមានជំនឿជឿថាខ្មោចនឹងវានឹងលងយប់ឡើងហើយជាពិសេស7ថ្ងៃក្រោយបើគេជំនឿចឹងណាគេជឿថា7ថ្ងៃក្រោយខ្មោចនឹងនឹងវាលោកតែវាមិនដល់7ថ្ងៃក្រោយវាលងតាំងពីយប់ទៅទៅហើយនេះអញ្ចឹងអមិតអមិតអមសបិនអមិតអមសបិនអំណតអំកាយគាត់គឺជាចាស់ព្រឹទ្ធាចារ្យទាំង4នាក់ដែលនៅក្នុងស្រុកនឹងពីដើមហើយមានតែផ្ទះពូកអ៊ំនិមិត្តទេផ្ទះអ៊ំនិមិត្តហ្នឹងផ្ទះគាត់នៅចំហៀងខាងស្ដាំដៃផ្ទះរបស់បងស្រីម្នាក់ហ្នឹងគឺផ្ទះគាត់នៅគៀនហ្នឹងហើយអ៊ំនិមិត្តនេះគាត់អាចនិយាយបានថាជាចាស់ព្រឹទ្ធាចារ្យដែលចេះថតចេះធរចេះអាតែគាត់ក៏ធ្លាប់ទៅវត្តបានមករយៈពេលធំដែរតែអ៊ំនិមិត្តហ្នឹងគាត់និយាយថាចេះខ្មោចនឹងនឹងលោកអ៊ំគាត់ក៏និយាយរឿងខ្មោចលោកអ៊ំអ៊ំក៏គាត់និយាយអំពីរឿងហ្នឹងប្រាប់គេអ្នកដែលនៅហ្នឹងថាខ្មោចកូនស្រីនឹងលោកហើយដោយគាត់និយាយថាគាត់នៅផ្ទះគាត់ទេគាត់នៅផ្ទះគ្រាន់តែផ្ទះវាមិនវាពិតផ្ទះមិនជាប់គ្នាទេផ្ទះវាអត់ជាប់គ្នាទេផ្ទះគ្រាន់វាឃ្លាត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 មិនមានផ្លូវជ្រក់ចូលមកមកល្មមផ្ទះអាផ្ទះក៏ផ្ទះសេះបចូលបានគាត់ថាជប់ឡើងមក7យប់មក7យប់អ៊ំនិមិត្តគាត់ថាគាត់អង្គុយហូបស្លាមលូគាត់គាត់ថាហូបស្លាមលូគាត់ខ្មោចបងស្រីហ្នឹងណាមកលងគាត់នៅនឹងតាមចដើមមុខផ្ទះគាត់មកលងណាគាត់ថាមនុស្សស្រីមកអង្គុយនៅកាប់ចដើមផ្ទះគាត់មកអង្គុយនៅតាមចដើមផ្ទះគាត់ហ្នឹងឃើញទេមកអង្គុយនៅតាមចដើមហ្នឹងហើយគាត់មើលវាមិនសូវឃើញមើលមិនសូវច្បាស់ថាពីណាគេមកអង្គុយនៅកណ្ដឹងមិនដឹងថាពាក់ខោអាវបអីឯផងគឺមើលមិនច្បាស់តែនៅពេលដែលអ៊ំអ៊ំនិមិត្តគាត់ចុះមកពីលើផ្ទះមកហ្នឹងពេលដែលគាត់ចុះមកហ្នឹងបំរុងថាចុះមកមើលទេដល់ពេលអ៊ំគាត់ចុះមកដល់អ្វីដែលគាត់ឃើញអ្វីដែលគាត់បានជួបគឺខ្មោចបងស្រីម្នាក់ហ្នឹងបានមកលងបន្លាចគាត់ដោយមកទាំងខ្លួនរបស់គាត់ហ្នឹងប្រេះក្បាលជាពីរគាត់ថាម្នាក់ស្រីហ្នឹងអង្គុយនៅកម្មចដើយកខ្នងផ្អែកទល់នឹងចាក់កាត់ឯកម្មចដើផ្អែកខ្លួនបែបហ្នឹងក្បាលដូចថាគេកាប់ដិតមកកណ្ដាប់អញ្ចឹងទៅវាសោយអាលាអញ្ចឹងមកអញ្ចឹងទៅណាវាបុកអញ្ចឹងមកទៅអាកនេះក៏ដាច់អាក្បាលនេះក៏វាផុងគាត់ថាស្រស់នឹងភ្នែកណាអង្គុយបែកខ្នងមកអង្គុយយំនឹងកាប់ចដើគាត់អ៊ំនិមិត្តអ៊ំសបិនណាអ៊ំសបិនណាចង់ចង់ផ្ងាជើងធ្លាក់អបត់កគ្រាន់តែគាត់ដឹងថាខ្មោចនឹងលោក ហើយនេះខ្មោចមិនមែនលងធម្មតាលងមកដល់កម្មចរាលផ្ទះគេស្ទើរតែវាឡើងផ្ទះបានវាឡើងទៀតស្ទើរតែវាឡើងបានណាវាឡើងទៀតតែវាឡើងវាមិនបានវាឡើងមិនបានណាហ្នឹងហើយតើតែពេលវាឡើងមិនបានវាលងត្រឹមកន្លែងទៅអាហ្នឹងអ៊ំអ៊ំសម្បិនគាត់បាននិយាយប្រាប់ទេថាខ្មោចនឹងលោកយល់ទេដល់តែពេលចឹងទៅម្នាក់ម្នាក់ឮអ៊ំនិមិត្តអ៊ំសម្បិនគាត់និយាយរឿងហ្នឹងម្នាក់ម្នាក់រត់តែខ្លាចទៀតណាចាប់ផ្ដើមរត់តែខ្លាចទៀតណាដល់តែខ្លាចទៀតម្នាក់ម្នាក់មិនហ៊ានដើរកាត់ផ្ទះហ្នឹងទេមិនហ៊ានដើរកាត់តាមផ្លូវហ្នឹងទេព្រោះខ្លាចខ្លាចអីខ្លាចខ្មោចបងស្រីនឹងលោកអញ្ចឹងម្ល៉េះហើយមិនហ៊ានដើរកាត់ហ្នឹងទេហើយដែរនៃដើរវៀងតាណាភូមិកាត់សុកចិត្តកាត់ព្រៃក៏កាត់ដែរកុំឲ្យតែខ្មោចលោកព្រោះជំនឿជឿថាខ្មោចនឹងវាលោកងាកមករើរឿងអ្នកឡើងថ្នោតវិញអ្នកឡើងថ្នោតដែរអ្នកស្រុកតែគេឡើងថ្នោតហ្នឹងក៏គេនិយាយដែរណាខ្មោចព្រាយហ្នឹងណាព្រាយពពេកូននឹងផ្ទះបាញ់ស្លាប់ហ្នឹងណាលងមិនណយទេណាហ្នឹងហើយលងមិនណយទេនឹងគាត់និយាយថាមិនទេឡើងដាក់បកៃគេហៅស្អីត្រង់ថ្នោតគេនោះក៏ត្រង់ទឹកថ្នោតគេនោះគេគេមានតឡងតងគេមានកែមានអីគេចង់ផឹកទឹកថ្នោតជូរអីខ្លែមអញ្ចឹងណាពូហ្នឹងគេដើរទៅដើមដើរទៅដើមថ្នោតហ្នឹងផងថាគេយកទឹកថ្នោតយកមកផឹកហើយទៅដល់ដើរទៅរករៀបតាមឡើងតាមបកងថ្នោតហ្នឹងឯងបំរុងថាឡើងណាឡើងយកទឹកថ្នោតឯងគាត់ឈានជើងឡើងបានកម្មចរាក្រឹបក៏លឺសំឡេងហៅលឺសំឡេងណាគាត់ថាសំឡេងល្វើយដែរប្រហែលជា10ម៉ែត្រសំឡេងហ្នឹងណាគាត់ថាប្រហែលជា10ម៉ែត្រហើយគាត់ស្រាប់តែហៅឈ្មោះចំឈ្មោះគាត់ទៅចំឈ្មោះគាត់គាត់ងាកសួរខ្លើម្នាក់គាត់ម្នាក់ទៀតគាត់ថាហើយហៅអញណាគាត់សួរថាហើយហៅអញគាត់ថាអត់អត់ហៅទេគាត់ក៏សួរថាចុះមានលឺណាហៅអញអត់គាត់ថាលឺអត់ពេលលឺសួរថាពីណាណែហៅរោវាមិនឃើញយល់ទេរោវាមិនឃើញមនុស្សហើយជាសំថាខ្មោចលងណាអ្នកទាំងអស់នេះគិតទៅអតិពលខ្មោចទៅវាមានអំណាចទៅណាវាធ្វើខ្យល់ធ្វើជួបវាធ្វើភ្លៀងគាត់ឡើងឡើងក្រឹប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 ខ្យល់ថាផ្ដើមបក់មកណាបក់មកល្វិចល្វិចខ្យល់ណាសលេងខ្យល់គួចណារបៀបអញ្ចឹងណាខ្យល់វាចាប់ផ្ដើមគួចទៅសុវាគួចខ្យល់លហៀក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 គាត់ចេះតែឡើងថ្នោតទៅគាត់ចាប់អារម្មណ៍គាត់ចេះតែឡើងណាឡើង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 ដល់សល់ប្រហែលទាហានសម្រាប់តាមខ្ញុំមកទាហានទៀតយើងឈោងបានណាឈោងពងតែថ្នោតបានគាត់ថាឡើងចិត្តនឹងដល់ហើយលេស្រាប់តែវាធ្វើកលណាខ្លួនឯងយល់ពាក្យខ្មោចនេះវាធ្វើកលណាគាត់ពាក្យថាខ្មោចធ្វើកលណាកលនឹងវាលងខ្មោចវាធ្វើកលដល់តែវាធ្វើកលវាមិនមែនធ្វើរូបរាងវាមិនមែនចេញជារូបរាងរបស់វាមកលងបន្លាតែវាអត់ចេញរូបរាងហ្នឹងទេវាមកធ្វើជាកបីទៅលើដើមថ្នោតហើយកបីណាឡើងដើមថ្នោតបានឯគិតមើលមើលវាគ្មានកបីណាឡើងដើមថ្នោតបានទេគាត់ថាឡើងទៅដល់លេងស្រាប់ឃើញស្នៃកោធំស្នៃឡើងកោឃើញវានៅលើដើមថ្នោតគាត់ថាសប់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 ដល់វាទៅទៅធ្វើជាដើមវាធ្វើជាកបីទៅនៅលើដើមថ្នោតដល់ប៉ុណ្ណានេះគ្រាន់តែឃើញអន់ចង់អន់ចង់ណាប៊ីធ្លាក់លើដើមថ្នោតសម្រូបខ្លួនចុះមករួចយ៉ាផ្លូវអស់លុញអូខ្មោចធ្វើកលខ្មោចធ្វើកលម្នាក់ម្នាក់ឮតែខ្មោចធ្វើកលលេខផឹកលេខអីទៅផ្ទះអស់លីណាវាមិនត្រឹមតែលងនៅផ្ទះរបស់វាវាមកលងគេដល់ដើមថ្នោតទៀតណាវាគិតវាសាហាវប៉ុណ្ណឹងណាដល់តែពេលចឹងទៅអឺធម្មតាពីពាក្យមួយទៅពាក្យមួយមាត់មួយក្អែកក្អែកមួយក្អែកតប់ក្អែកតប់ក្អែកភ័យហ្នឹងពីមាត់មួយទៅមាត់មួយហ្នឹងហើយពីមាត់មួយទៅមាត់មួយដល់ទៅពីមាត់មួយទៅមាត់មួយអាម្នាក់ម្នាក់ចេះតែខ្លាចខ្លាចចឹងទៅអ្នកមិនខ្លាចគេនៅតែមិនខ្លាចតែអ្នកខ្លាចគេនៅតែខ្លាចណាដល់តែពេលចឹងទៅនិយាយពីរឿងកូនសិស្សលោកវិញកូនសិស្សលោកណាកូនសិស្សលោកនិយាយថាមិនអត់ខ្មោចវាអត់រៀនលោកទេនៅក្នុងវត្តខ្មោចនឹងវាអត់លងនៅក្នុងកត់វាអត់លងនៅវិហារវាអត់លងនៅសាលាឆាន់វាអត់លងនៅកន្លែងតែសល់ព្រះអង្គកងទៅវាលងកន្លែងវាបូជាវាលងនៅកន្លែងហ្នឹងក្មេងវត្តហ្នឹងគ្រាណាហើយធម្មតាប្រសងព្រះអង្គឆាន់ភេទជ្ជៈយកបាក់លើកលែងតែចង្ហាន់ក្មេងវត្តគ្នាក៏ទៅរកអភេទជ្ជៈណាយកមកប្រគេនព្រះអង្គគឺគ្នាដើរកាត់ដើរកាត់ទៅថាមេនណាវានៅណមេនវានៅគៀនកលៀតវត្តទៅណវានៅវាលស្រែណអូអាក៏អាមេនហ្នឹងហាក់ផ្លូវគ្នាដើរនៅណែយល់ទេអាផ្លូវគ្នាដើរនៅណែទេស្រាប់តែគ្នាថាគ្នាដើរទៅវាឃើញដូចបាវកយើងអញ្ចឹងណា វាឃើញដូចបាវកយើងមួយសស្ទង់សសស្ពុះទៅប៉ុណ្ណាណីក៏ឃើញឃើញនៅមែននោះទេឃើញណាឃើញមែនគ្នាខំប្រឹងធ្វើមិនឃើញហ្នឹងណាគ្នាប្រឹងធ្វើមិនឃើញឲ្យតែផតទៅទិញអីប្រកេនប្រសងហើយអញ្ចឹងណាខំមិនមើលទេងាកមុខចិត្តងាកមុខចេញចេះដើរទៅទៀតណាដើរទៅណាដើរទៅក៏ថាបាវសហ្នឹងណាដំបូងវានៅមែននោះវានៅមែននោះទេតែតាមបានវាខិតមកតិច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 វាដល់ផ្លូវខាងមុខមកដល់ចិត្តដល់ខ្លោងទ្វារវត្តចិត្តដល់ខ្លោងទ្វារវត្តហ្នឹងណាអាគ្នានោះប្រឹងតាំងចឹងថាវាមិនវាដឹងតែខ្មោចលោកតែធម្មតាកូនសិស្សលោកចឹងលោករៀងរៀងរៀនសូត្របានរៀងតាំងចិត្តតាំងខ្លើមណាអត់ដឹងទេដឹងតែខ្មោចលោកតែគ្នាប្រឹងតាំងចិត្តគ្នាសាមកវាដល់ត្រឹមវត្តវាដល់ត្រឹមខ្លោងទ្វារចូលវាដល់ត្រឹមខ្លោងទ្វារចូលអូនដឹងកូននឹងនិយាយថាមិនទេកូនសិស្សលោកនឹងនិយាយថាមិនទេវាមិនមែនជារូបបាវដែលឃើញដូចមុនហ្នឹងណាវាអត់ឃើញជាបាវទេនៅវាទៅឃើញជារូបអីផ្សេងដឹងរូបអីទេទាំងអស់គ្នាដឹងឃើញជារូបអីខ្មោចនេះលងតំណងណាលងតំណងអូនស្រាប់តែឃើញដើមឈើមួយណាប៉ុណ្ណានៃដើមឈើហើយធម្មតាគ្នាក្មេងវត្តគ្នានៅវត្តមកយកឲ្យមិនដឹងថាតាណាមានដើមឈើតាណាអត់ដើមឈើតែយើងអត់យើងនៅក្នុងផ្ទះអញដឹងថាផ្ទះអញនឹងមានដើមឈើអញមិនដឹងថាមុខផ្ទះអញមានដើមឈើផ្ទះអញហ្នឹងរឿងអីគ្នាមិនដឹងថាវត្តហ្នឹងកន្លែងនេះមានដើមឈើវាធ្វើកលវាប៉ុណ្ណានេះចេះវាធ្វើដើមឈើប្រាក់ស្រុកចុះមកក្រោកចេះតែគ្នាគ្នាដឹងថាខ្លោងទ្វារណាដែលមានដើមឈើហ្នឹងអញ្ចឹងណានេះវាថយមកវិញថយថយជើងអត់ហ៊ានដើរទៅមុខអីអត់ហ៊ានដើរទៅមុខអីដើរថយរ៉េរ៉េរ៉េថយមកក្រោយវិញមកទូលកេតព្រះអង្គថាព្រះអង្គណាកណាជួបរឿងអីទេចម្លែកនៅកន្លែង2ម៉ែត្រពោជាទៅដល់ខ្លោងទ្វារវត្តអញ្ចឹងណា2ម៉ែត្រពោជាទៅដល់ខ្លោងទ្វារវត្តក៏ទូលប្រកេតទៅកាន់ព្រះអង្គទូលប្រកេតកាន់ព្រះអង្គព្រះអង្គថាអាចង់បាច់ទៅទិញទេចឹងបាច់ទៅទិញទេចឹងអញ្ចឹងណា1 2 3 4 5ស្រាប់តែយកឡើងយកហ្នឹងអាអូនមួយដែលគាត់ជាក្មេងវត្តតែគ្នានៅជាមួយព្រះអង្គដែលលោកបំរើព្រះអង្គឯងគ្នាបំរើព្រះអង្គគ្នានិយាយថាមកចេះវាដេកវាមិនបានណាវាដេកអត់បានវាដេកមិនបានដោយសារអីវាអំពេអីវាមិនមែនអំពេអីទៅចុះពីលោកអីថាវាមិនលងទេវាមិនឲ្យឃើញរូបរាងវាទេយល់អត់វាមិនឲ្យឃើញរូបរាងវាទេតែខ្មោចនឹងមិនដឹងថាវាចង្រៃស្អីវាលងធ្វើតែកបីវាលងធ្វើតែកបីកបីមកស្រេចម៉ែក្រោមកប់លោកក្រោមកប់លោកម៉ែម៉ែអោនមើលទៅកបីឯងប៉ុណ្ណាណីហើយកបីហ្នឹងមកចូលវត្តវាចេះតែមៀតចឹងដែរខ្មោចនឹងអត់លងធ្វើមនុស្សទេលងធ្វើសត្វហើយក៏មិនដឹងថាកណើតកូននោះវាសត្វតែអីបានលងចេញតែសត្វអញ្ចឹងអញ្ចឹងណាហើយម្នាក់ម្នាក់អាតលឺអញ្ចឹងសូម្បីតែក្មេងវត្តវាលោកដល់វត្តហើយគិតមើលណែមកចាញ់មកចាញ់កលខាងក្រោយនេះអាកលខាងក្រោយវាលេខកលវាលេខឈុតធំមកអាកលខាងក្រោយអូនណាអ៊ីលក់នំបញ្ចុះអានេះកលនេះធ្ងន់ហ្មងអាកលខាងក្រោយនេះលងសាហាវណាអូនឯងយល់ថាធម្មតាខ្មោចវាពោះធំហើយវាផ្ទះបាញ់ត្រូវដល់ទៅវាស្លាប់តែម្ដាយវាស្លាប់តែកូនអានេះគេចាប់ចូលព្រីហោព្រីហោព្រីបារាកូនស្រីព្រីកំបៃកំបៃបាត់ព្រីព្រីបកមិនសិនមកជទៅទៅសពោសក់ធំតម្រាព្រីធំទាំង8វានៅក្នុងតម្រាព្រីកលាភ្លើងហាព្រីនាងស្ដានាងសដាយុនាងសដាបាក់ស្លាប់នាងទូរភពនាងពោពោះមានចង្រៃអត់បាបនោះពីកាត់ជើងត្រំមានប្រមុំជើងអកមានក្បាលកញ្ចក់ពីដកភ្នំកប្រៃសាពីកាប់ក្បាលខ្លានោះវានៅក្នុងតម្រាព្រីហ្នឹងវាធ្ងន់ជាងព្រីកលាភ្លើងពេលកូនយំទៀតវាធ្ងន់ណាដល់ទៅពេលចឹងទៅវាកលលើកនឹងអូយកូនវាកលណាកលឡើងមនុស្សគិតថាមនុស្សយើងគាត់ទៅជួបស្រស់ពេកអូនឈឺដល់ជួបថ្មិញដល់តែវាលោខ្លាំងពេកអូនវាច្បាស់ពេកអ៊ំលក់នឹងបញ្ចុះគាត់ថាឈឺឡើងជួបថ្មិញនឹងវាលោករបៀបអត់ទេវាធ្វើកលណាវាធ្វើចែមើលណាកូនថាចាស់ពីដើមយើងដឹងស្រាប់ឯរេកទៅបញ្ចុះលក់រេកអករ៉ែកមួយដើររេកនឹងបញ្ចុះលក់ឯងលក់តាមស្រុកភូមិចឹងណាអូនលក់តាមស្រុកភូមិហើយគាត់ថាថ្ងៃហ្នឹងវាមិនដឹងថាម៉េចកចៅមនុស្សវាត្រូវជួបខ្មោចតែវាចឹងមែនណាអារឿងកចៅជួបខ្មោចចាំខ្ញុំនិយាយរឿងខ្ញុំមួយស្ដាប់អាកចៅដែលវាត្រូវជួបគាត់ថារាល់ដងនឹងបញ្ចុកគាត់លក់ម៉ោង2ម៉ោង2គាត់រេកលក់អាម៉ោង2ហើយនៅបញ្ចុកវាមានតែប្រមាណអូនមកល្អីប៉ុណ្ណឹងដើរតាមមួយភូមិកាត់មកកោងអញ្ចឹងមកវាអស់អត់ហ่ะរាល់ដងលក់អស់លឿនលើកហ្នឹងគាត់ថាលក់អត់ដាច់អត់មានពីណាហូបអត់មានពីណាហៅទិញស៊ីថាដាច់តែបាត់4 5ចាន4 10ចានវាអត់ដាច់ទាំងអស់គាត់តែចង់ថាថ្ងៃហ្នឹងកាត់ទេវាលក់នៅបញ្ចុកអត់ដាច់ហើយវាមិនមែនលងនៅផ្ទះវាណាវាអត់លងនៅផ្ទះវាវាលងកន្លងវាលងដូចវាស្រែណាអូនវាស្រែវាស្រែគ្រាន់តែវាវាស្រែទៅវាមានជាប់ផ្ទះអ្នកភូមិផលលបងជាប់ផ្ទះអីហ្នឹងគេនៅជាជានឹងអាចចឹងគាត់វាវាស្រែចឹងណា គាត់ថាគាត់រែកនំបញ្ចុកកាត់ភ្លឺសេអត់ទៅរែកនំបញ្ចុកកាត់ភ្លឺសេបាក់ខ្ទង់ម៉ោង5ជាងម៉ោង5ជាងស្រាប់តែមនុស្សស្រីគាត់ថាស្អាតបងស្រីនោះស្អាតខ្មោចវាប្រកែធ្វើកលណាវាប្រកែគាត់ថាស្អាតវាស្លៀកសរងពណ៌ផ្កាឈូកពណ៌ផ្កាឈូកវាអាសរងចាស់ចាស់ចំណាំស្លៀកនោះស្លៀកសរងពណ៌ផ្កាឈូកកៅពណ៌សអីវែងចឹងគាត់ថាវាវាគុយថាមិនដឹងថាដបោកឬក៏វាទួលតែវាគុយហ្នឹងក៏ឃើញគាត់ថាគាត់ថាអ៊ំអ៊ំអស់នំបញ្ចុកនៅគាត់ក៏ឆ្លើយថានៅវាអូនអញ្ចឹងអ៊ំអីមិនអីមកតែខ្ញុំមួយចានគាត់ក៏ដាក់នំបញ្ចុកចាប់កបោចាប់អីដាក់ឲ្យកូននឹងគាត់ថាម្នាក់នឹងអង្គុយស៊ីនំបញ្ចុកឲ្យនិយាយជាមួយគាត់សួរគាត់គាត់មកពីណាហើយគាត់ក៏សួរវិញថាមីអូនឯងមកពីណាមិនដែលឃើញមុខមិនដែលឃើញមុខមីអូនឯងផងតែឃើញថ្ងៃហ្នឹងគាត់ថាខ្ញុំនៅនឹងយូរអីតាគាត់ថាខ្ញុំមិនសូវបានតើលេងចុងភូមិដើមភូមិគាត់និយាយអញ្ចឹងគាត់សួរកូនចៅណាគេកូនចៅណាគេអញ្ចឹងណាហើយខ្មោចវាធ្វើកលខ្មោចវាធ្វើកលវាចេះតែនិយាយវាចេះឆ្លើយវាចេះតែឆ្លើយទៅអូនស្រាប់តាហួតអូនហើយអស់ម៉ានអ៊ំហើយនោះបញ្ចុកពីដើមថ្ងៃគាត់វាមានតែថ្លៃណាដូចឥឡូវមួយចាន3 4000ណាពីដើមមួយចាន500មួយចាន700ចាន700ជាងអីហ្នឹង700ហត់លុយឲ្យលុយក្តាប់500ពីដើមហត់ឲ្យឲ្យលុយរួចលេងសាប់គាត់រៀបអាចារ្យប្រឡាក់នឹងអីរួចដាក់តោរាវអញ្ចឹងលើករែកនឹងមីងទៅអីចឹងចាមីតែអាចារ្យកតុយហ្នឹងចាមីណាល្បិចណាតល់ណាខ្មោចលងគឺចឹងណាសលេងតង់ក្រោយគាត់ថាសលេងឡងស្រួយស្រុកមកឡងស្រួយដូចគេថាដូចបងសៅចឹងណាឡងស្រួយខ្ញោចាមីគាត់សលេងណាគាត់តែលឺចង់ងាកមកមើលមីអូនហ្នឹងអារែកនោះបញ្ចុកលើកហើយហ្នឹងមីអូនហ្នឹងមីងទៅណាចាមីគាត់លឺចាមីងាកមកបាត់មីអូនហ្នឹងបាត់គាត់ថាមកផ្លេតពីគ្នាបាត់មីអូនហ្នឹងថាបាត់ឈឹងអូនរត់ឃើញទេឃើញឃើញលឺតង់ធប់តង់គាត់និយាយថាមិនណោះអូនណាអង្គុយលឺតង់ធប់គាត់ថាអង្គុយធ្វើឲ្យអង្គុយយកដៃទៅពោតសក់តម្លាក់ចេះអង្គុយមើលគាត់ទៅយកដៃទៅពោតសក់ទីសក់តម្លាក់ទីសក់តម្លាក់ចេះអើយមីអូនគាត់ថាភ្នែកចាភ្នែកវាអារបៀបបាត់ទៅដូចខ្មោចខ្មោចដែរទឹកហើយនេះគឺគាត់ទៅលៀនគាត់ភ្នែកចាញ់មកក្រៅវាអង្គុយលើអានថាវាអង្គុយលើអានមកធប់វាច្បោកសក់តម្លាក់ចូលបោកសក់តម្លាក់វាមើលមកគាត់ណាគាត់ថាកន្លែងនឹងហើយដែលគាត់ខូចជាងគេមុខខ្មោចលងគាត់ថាមិនថប់ពលឺគេចេះថប់ឃើញសមោលថាអាឃើញវាធ្វើសលេងធ្វើអីលើកទី1ឆាកជីវិតគាត់អញ្ចឹងបានគាត់ឈឺឡើងសុខក្មួយក៏វាថាវាច្បាស់ពេកវាទៅអង្គុយលើដើមងអង្គុយលើដើមមកខុបអង្គុយលើដើមទៅអូសក់វាភ្លេចលៀនលៀនគាត់ភ្លេចទៅមកហើយគាត់ដាក់ភ្លេចវាពើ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 ធ្លុះចេញមកក្រៅហើយខ្លួនអាលួយស្អុយគាត់គាត់គាត់ថាខ្លួនអាលួយវយថាវាហើមស្អុយវាលួយណវានៅលើដើមតកមីងគាត់តែឃើញហើយអូនអើយរត់គាត់ថាគាត់រត់ប្រហាអាយុណាគាត់ថាយប់គាត់មិនថាល្ងាចម៉ោង5ណាល្ងាចម៉ោង5រត់ប្រហាអាយុអូនឈឺតតែជ្រុះធ្មេញឈឺអូនអាយុញាក់ដូចមនុស្សដូចមនុស្សក្រុងឈាមក្រុងចាំងអញ្ចឹងណាញាក់ទៅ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 អើខ្លួនអើខ្លួនឈឺឲ្យឡើងជ្រុះធ្មេញអស់ហើយអូនខ្មោចវាធ្វើកលអាហ្នឹងហើយឯងដឹងថាធ្វើមិនទេបានខ្មោចនឹងសាបគុកអីលោកអាលោកតាអ្នកលក់បន្លែនោះក៏វាលោកដែរខ្មោចហ្នឹងតាអ្នកលក់បន្លែក៏វាលោកដែរវាលោករបៀបមិនទេវាលោកអ្នកលក់បន្លែរបៀបមិនទេលោកអ្នកលក់បន្លែហ្នឹងអត់លោកអត់តិចបន្លែតិចអីទេគេយកបន្លែទៅដាក់ប្រោះទឹកស្អែកគេលក់អញ្ចឹងណាបន្លែណាគេសល់ណាគេយកមកគេគ្រប់សជីអាក្រាត់សជីគេគេប្រោះទឹកអញ្ចឹងគេប្រោះណាគេប្រោះទឹកអីចឹងទៅវាមកមុខផ្ទះណាវានៅមុខផ្ទះតឹងគាត់និយាយថាមិនចឹងខ្មោចវាអត់មកទិញទេវាអត់មកទិញទេតែវាធ្វើកលឲ្យឃើញវាធ្វើទៅវាលោលេងជាមួយអញ្ចឹងណាអូវាធ្វើតឡានិយាយពីតឡាអាតឡាទ្រើងតឡាទ្រើងអីហ្នឹងណាទ្រើងទ្រើងទ្រើងតឡាទ្រើងអីហ្នឹងវានៅក្រោមទ្រើងតឡាហ្នឹងវានៅក្រោមទ្រើងហ្នឹងយល់អត់វាឈោពោះឡាកបោបោតែគាត់ថាឃើញអត់ទេគាត់តែលៀបទៅឃើញឃើញឈោទៅក្រោមអាទ្រើងតឡាទ្រើងលហុងអឡងអីវានៅនឹងពោះកបោបោធ្វើធ្វើធ្វើឬធ្វើផៅវានៅហ្នឹងយល់អត់នឹងវាធ្វើកលណាដល់ទៅអាវាលោខ្លាំងពេកណាអូនលោខ្លាំងពេកម្លោះហើយបើដល់ធ្វើម៉េចដល់ធ្វើម៉េចអូនឯងដឹងថាត្រូវធ្វើម៉េចទេទៅយកធាតនឹងមកទៅយកណាទៅយកធាតនឹងមកយកធាតនឹងមកហើយរួចមកធ្វើក្តាមឈុះមួយធ្វើក្តាមឈុះមួយណាធ្វើក្តាមឈុះមួយរួចយកអាវអ្នកស្លាប់នឹងមកផ្លេមក ចូលមករៀបចំបាយទឹកនំនេះតែសពហ្នឹងកាលនៅរស់ចូលចិត្តហូបអីគេធ្វើម្ហូបហ្នឹងសែនឧបកិច្ចកប់សពនឹងវិញកប់ធៀបនឹងវិញនោះហេតុមិនមែនកប់ធម្មតាតែកប់ក្នុងព្រៃតែកប់ចោលក្នុងព្រៃគេបាត់កប់ទៅចិត្តភូមិទេខ្លាចនិមន្តលោកប្រាប់អង្គទៅសូត្រប្រោះព្រំឲ្យកប់គ្រឿងនឹងទាំងអស់ឲ្យទៅចាក់តើពេលហ្នឹងក៏ស្ងាត់ណាស់លេងលងលេងលងលេងអីខ្ញុំบอกដល់ថាមូលហេតុអត់ស្គាល់ខ្ញុំចង់លងតែគ្រាន់តែយើងគិតទៅយើងគិតទៅអ្នកទាំងអស់នេះវាត្រូវលងហើយលើពួងធំណាអន្ទះបាញ់ងាប់ផ្ទះបំញាក់ធំស្លាប់គឺឲ្យវាមិនលងណាវាលងហើយវាមិនហត់ទេអានឹងវាចឹងបើជឿងាប់ទៅសួរបើអ្នកណាចង់ដឹងតែខ្មោចនឹងលងមែនអត់ខ្ញុំនិយាយពិតអត់ងាប់ទៅសួរអើក្បាលពេលមេលៀងអត់ផ្ទះបាច់ខ្សែឲ្យងាប់ទៅសួរមកបងឯងលងអីមែនអត់ទេឬគ្រូទីនឹងខ្មោចនិយាយថាបងឯងលងងាប់ទៅតាមទៅសួរអានេះរឿងទី1អ្នកអស់គ្នាណារឿងរឿងកញ្ចៅខ្មោចលងខ្ញុំនិយាយរឿងកញ្ចៅខ្មោចលងកុំថាតែអ៊ំលក់នឹងប្រចំណាខ្ញុំនេះក៏អញ្ចឹងដែរកញ្ចៅទៅត្រូវឃើញនិយាយអូកញ្ចៅទៅត្រូវឃើញចាំមើលតែកញ្ចៅត្រូវឃើញទៅឃើញរបៀបម៉េចរឿងបងវាតែថ្មីថ្មីនឹងដែរទេវាក្នុងខែ1ឯងឆ្នាំមុនណាតែលើថាមួយឆ្នាំទៅចោះកន្លះឆ្នាំទៅចោះខែ1ហ្នឹងថ្ងៃឆ្លងឆ្នាំយើងថ្ងៃឆ្លងឆ្នាំហ្នឹងខ្ញុំខ្ញុំនេះវាចាស់ចិត្តចាស់កំណត់ហើយខ្ញុំវាមិនដឹងថាទៅទៅបាញ់គេជួញអីជាមួយគេណាក្មេងៗគេបួនទៅខ្ញុំវាមិនទៅណានេះអូនឯងដឹងមិនអត់តែគេចៅត្រូវខោយោនៅចាំមើលខ្ញុំនៅខ្ញុំនៅជាមួយអ្នកគ្នាខ្ញុំណាខ្ញុំអាវ៉ុនអាថាអាអាលីអាសីអូតូអូនអូហ្នឹងអូរៀមហើយនៅជុំគ្នាតែកចៅវាត្រូវផ្ទះបាញ់អូនផឹកស៊ីថ្ងៃឆ្លងឆ្នាំផឹកស៊ីផឹកស៊ីជុំគ្នាតែផឹកស៊ីផ្ទះអូណូអូណូហ្នឹងនិយាយថាបន្ទប់ទឹកគាត់ណាសាឃើញអញ្ចឹងណាគាត់សាឃើញឯងទៅគាត់ស៊ីផឹកជាមួយស៊ីផឹកជាមួយរួចឯងចេញមកក្រៅវិញហើយចេញមកផ្ទះវិញហើយអូនណាមកទៅផ្ទះវិញយប់ឆៅទៅទៅបងសុខសប្បាយអាវាដេកនៅនឹងប្រហែលនេះវាអត់លងវាអត់កដៅលងអញនឹងចង្រៃស្អីផ្លិចកាសអាកាស airport យើងអាកាស airport តែយើង Air 1 Air 2ខ្ញុំវាផ្លិចកាសនឹងជីបកទៅវិញទៅចូលទៅរោមើលតុបទឹកតែវាឲ្យយើងឃើញអាអ្នកអង្គុយផឹកនៅនឹងមួយថ្ងៃវាអត់ឃើញមកចុចឲ្យអញផ្លិចកាសទៅឃើញអញមើលចូលទៅដល់ភ្លាមអូននៅបន្ទប់ទឹកដូចអូនសៃឡូគាត់ចេះអញចូលហូរណាស់បាយគេទៅអាអញនៅអ្នកអោនអីទៅកាត់ឃើញរៀមជើងមនុស្សឃើញរៀមជើងមនុស្សមកឆោមុខយើងឃើញអញ្ចឹងមិនថាមនុស្សអូនកចៅទៅទៅខ្មោចលោវាចឹងទេណាអង្គុយស៊ីផឹកមួយថ្ងៃវាអត់ផ្ទះបាញ់លោអង្គុយមកវងដូចឆ្កែទៅចន្លោះនិយាយសើចផងបាត់គ្នាចាក់ផាផងវាអត់លោបើលោអញទៅផ្ទះឲ្យទៅខ្សែកាសត្រឡប់មកយកវិញដល់អញឃើញអញកោហើយខ្ញុំមកត្រឡប់ខ្ញុំមួយទាំងអស់គ្នាតែខ្ញុំជួបខ្មោចខ្ញុំសួយហើយតែខ្ញុំជួបរឿងខ្មោចខ្ញុំសួយអូខេអរនេះតាយើងនិយាយរឿងមួយទៀតអស់អស់នេះប្រហែលខាត់ពេលលាដល់សុំការឡាច់សែមមួយទៀតមកអស់នេះណាសុំការឡាច់សែមមួយទៀតហើយមកសុំការឡាច់សែមមួយរឿងមេរៀនមិនជឿសម្ដីចាស់រឿងនេះខ្លីទេអ្នកនរនេះណារឿងនេះហំពេកទេបងប្អូនដោយសារតែរឿងនេះខ្ញុំចង់លើកយកមកចែកជូនឲ្យគ្រប់គ្នាបានស្ដាប់រឿងការដែលយើងមិនជឿចាស់ពេលខ្លះនេះពេលខ្លះអ្នកនរនេះត្រូវដឹងថាចេះចាស់ចាស់គាត់គាត់គាត់សិតតែមានមូលហេតុគាត់ដែរប្រការណាដែលគាត់ហាមយើងវាសិតតែមានមូលហេតុហើយយល់ទេហ្នឹងហើយវាសិតតែមានមូលហេតុរបស់គាត់ហើយអញ្ចឹងរឿងមួយនេះដែលខ្ញុំទទួលបាននេះដែលខ្ញុំទទួលបានពីបងស្រីម្នាក់ឈ្មោះអានីអានីតាអានីតាតែគាត់អ្នករស់នៅខាងកំពង់សោមហើយគាត់និយាយរឿងតារបស់គាត់បានហាគាត់ហ្នឹងហើយអញ្ចឹងបងប្អូននេះចង់ស្ដាប់រឿងនេះរឿងបងអូនស្រីម្នាក់ក៏ឈ្មោះអានីតាដែលនៅក្នុងខេត្តកំពង់សោមក្រុងកំពង់សោមដែលគាត់បាននិយាយអំពីរឿងដែលពាក់ព័ន្ធជាមួយនឹងការដែលគាត់អានីតាពីជាមេរៀនដែលគាត់មិនជឿសម្ដីចាស់ដែលបានហាមគាត់ចាស់ចាស់គាត់ហាមថាចែកតាគាត់ណាតាគាត់ហាមថាកុំទេមាត់កម្មចដើកុំទេចំផ្លូវគេដើរព្រោះផ្លូវជារៀងផ្ទះម្នាក់ផ្ទះកន្ធប់នៃថ្នាក់ទេវតាគេតាហើយកុំដេកទៅនឹងអូនស្រីអានីតាហ្នឹងគាត់របៀបដូចថាអត់ជឿពាក្យសម្ដីចាស់ដែលនិយាយចឹងរបៀបគាត់នៅក្នុងសម័យកាលទំនើបណាហើយគាត់មិនសូវជឿរឿងតាគាត់និយាយទេហើយគាត់ក៏និយាយថាគាត់ដេកនៅផ្លូវហ្នឹងល្បី4ដងហើយវាអត់តែអីគាត់ដេកនៅផ្លូវហ្នឹងវា3ទៅ4ដងហើយតែវាមិនតែអីគាត់ស្រាប់ថ្ងៃមួយហ្នឹងគាត់ដេកតែនឹងដូចទៅរាល់ដងចឹងហើយមូលហេតុតែគាត់ដេកផ្សារហើយ ផ្ទះគាត់អត់មានម៉ាស៊ីនត្រជាក់ទេបងប្អូនអានីតាគាត់និយាយគាត់ថាគាត់អត់មានម៉ាស៊ីនត្រជាក់ទេវាមានបង្ហាល់អញ្ចឹងគាត់ក៏នៅឃើញថាដេកតាមផ្លូវហ្នឹងបិទទ្វារទេគាត់ដេកហ្នឹងគាត់គេងអត់ដល់គាត់បិទទ្វារហ្នឹងទេតែគាត់មកគេងហ្នឹងសារអីវាមានខ្យល់ចេញចូលអញ្ចឹងណាមកមានខ្យល់ចេញចូលអត់តែមានខ្យល់ចេញចូលមកគាត់ច្រើនតែសម្រាននៅតែហ្នឹងដល់តែយប់មួយគាត់បានគេងនៅតែហ្នឹងគាត់បានគេងនៅតែហ្នឹងណាគាត់និយាយថាបងខ្ញុំដេកលេងទូរស័ព្ទខ្ញុំដេកអូ Facebook លេងអញ្ចឹងណាក៏ស្រាប់តែឮសំឡេងមនុស្សក៏ត្រង់ជើងឮសំឡេងមនុស្សហាគាត់ថាសំឡេងមនុស្សក៏ត្រង់ជើងពុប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 សំឡេងហ្នឹងគឺនៅត្រង់ជើងគាត់ឮសំឡេងមនុស្សក៏ត្រង់ជើងដឹបដឹបដឹបគាត់ស្មានថាពីណាគេបុកគ្រឿងយល់ទេគាត់ស្មានថាពីណាគេគ្រឿងគាត់តាមបានចាប់អារម្មណ៍ដល់តែពេលលេងយូរយូរទៅយូរយូរទៅវាទុនសបកភ្នែកមនុស្សរបៀបដូចខ្ញុំកំពុងឥឡូវអញ្ចឹងកំពុងងុយអញ្ចឹងដូចខ្ញុំឥឡូវអញ្ចឹងកំពុងងុយដេកដែរក៏ពុងអូ Facebook នេះទុនសបកភ្នែកអាលាវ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 សត្វតាលាវអាលាវអាលាវអាលាវលុយនោះថាមកផ្លឹកមកផ្លឹកទៅដូចឃើញអញ្ចឹងគាត់ថាមកផ្លឹកទៅតែខ្ញុំដូចឃើញបងសត្វតែមនុស្សពីរនាក់មនុស្សចាស់ប្រុសមួយស្រីមួយតាបាហ្នឹងតានិយាយហ្នឹងចាស់ចាស់ឃើញឈោនិយាយគ្នាឈោនិយាយគ្នាទៅនិយាយទៅឆ្អល់មកខ្ញុំឆ្អល់ទៅគាត់ណាឆ្អល់ទៅកាន់ប្អូនអានីតាហ្នឹងឆ្អល់មកគាត់អញ្ចឹងណានេះតានិយាយហ្នឹងដូចឆ្អល់មកគាត់គ្រាន់តែគាត់ឃើញគេអញ្ចឹងណាឃើញគេសត្វតាហ្នឹងរបៀបខំថ្មិញហ្នឹងស្គ្រូថ្មិញមើលមកគាត់ហ្នឹងវាខំថ្មិញស្គ្រូថ្មិញគាត់អញ្ចឹងណាគាត់ថាគាត់រងងើបដែរតែងើបរួចគាត់ថាងើបរួចសេតពីចេតាពីអ្នកនឹងឆឹងគាត់ថាដូចគាត់ពេចភ្នែកវិញចេតាពីអ្នកនឹងឆឹងគាត់ថាបាត់ឆឹងរួចឬសិតថាថាមនុស្សពងដេកហើយកន្លែងហ្នឹងយើងអាចនិយាយបាត់តែគេសកត់ក៏បានដែរគេអាចនិយាយថាគេសកត់ក៏បានដែរគាត់ថាគាត់រើប្រាស់ខ្លួនអត់បានទេរើប្រាស់ខ្លួនអត់បានទេគាត់ព្យាយាមរើដែរគាត់ព្យាយាមរើដែរតែងើបវាអត់រួចចុងក្រោយឃើញមនុស្សស្រីម្នាក់ចុងក្រោយណាគាត់ថាចុងក្រោយមនុស្សស្រីពាក់កៅអៅពណ៌ឈៀបជ្រូកពាក់កៅអៅពណ៌ឈៀបជ្រូកកៅអៅលេវកដាលចេះលេវកដាលណាមិនដឹងស្លៀកក៏ប៉ុណ្ណេះអត់ទេឃើញតែអង្គុយបកអាវឈៀបជ្រូកសក់អស់ពុះកដាលចឹងសៀតមកចំហៀងចេះសៀតពុះកដាលមកសៀតទៅតិចចេះយល់ទេតែគ្រាប់ភ្នែកសស្គូគ្រាប់ភ្នែកអត់មានប្រស័យខ្មៅដល់នេះភ្នែកនឹងសស្គូសស្គូមកអង្គុយអង្គុយចឹងតែគាត់គេយកតែអ្នកហ្នឹងអង្គុយចុងជើងគាត់តែអង្គុយផ្អែកមកផ្អែកមកជាងទេផ្អែកមកជាងផ្ទះអញ្ចឹងណាអង្គុយមើលគាត់អង្គុយកលេចមើលគាត់តែហ្នឹងគេអាចគេថាចរិតផ្ទះគាត់ថាបានដែរចរិតផ្ទះគាត់ថាបានដែរណាហ្នឹងហើយគាត់ថាម្នាក់ស្រីអង្គុយមើលគាត់រួចគាត់ស្រាប់យកដៃមកកេះជើងគាត់មកកេះជើងគាត់គាត់ថាគាត់តែកេះកេះជើងគាត់គាត់ទើបបានគាត់ងើបបានគាត់មើលមុខគេចឹងគេនិយាយថាជាផ្លូវតិចមើលសំដើមតិចគេនិយាយមកគាត់ចឹងណាគាត់ថាជាផ្លូវតិចមើលសំដើមតិចគាត់ស្រាប់តែគាត់ព្រលឹងគាត់ក៏មិនដឹងឬក៏មិនគាត់ដឹងគាត់ថាគាត់ងើបមែនងើបមែនបើភ្នែកមកគាត់ដេកនឹងមែនគាត់ថាគាត់ដេកនឹងមែនគាត់ថាអាមិនដូចយល់សពនេះតែវាច្បាស់ពេកតែវាច្បាស់ពេកគាត់ថាពេលដែលគេសុំផ្លូវហ្នឹងគាត់ងើបងើបរួចគាត់ដើរមកខិតមកគេចិត្តកន្លែងកងមកដល់ពេលស្រាប់គាត់អស់ភ្នែកមកគាត់ឃើញគាត់ដេកនៅកន្លែងកងមកហ្នឹងមែនគាត់ថាដេកហ្នឹងមែនហើយគាត់ថាគាត់អត់តែជឿចាស់ចាស់អីទេលើកទី1មេរៀនហើយគាត់ជួបរឿងហើយគាត់មិនដឹងថាពេលដែលគាត់ងើបដើរគាត់ងើបដើរខ្លួនឯងមែនទេឬគេលើកគាត់ដឹងគេលើកគាត់តែដេកនៅកន្លែងកងមកហ្នឹងមិនដឹងណែរឿងហ្នឹងវាមានតែប៉ុណ្្នឹងឯងដល់គ្នា។